ក្បាលបត់មកលើទ្រូង បើកផ្លូវ ចុះ អត់ផ្លូវហើម បើកផ្លូវអាហារ បាទ ពេលដែលកាច់ ពេលដែលកាច់ក្បាលបត់មកលើទ្រូង បើកផ្លូវអាហារ បិទផ្លូវខ្យល់ ណា ហ្នឹងហើយ។ ពេលដែលកាច់ងើយក្បាលទៅក្រោយ បើក បើកផ្លូវ បើកផ្លូវខ្យល់ណា។ ពេលដែលយើងធ្វើម៉ាស្សាកាយៈនេះណា សកត់បេះដូងណា បាទ ក្នុងខួរបេះដូងនឹងកាហាម គឺងើយ បាទ ងើយទៅក្រោយ បើកផ្លូវខ្យល់ បាទ ពីរហ្នឹងប្រយ័ត្ននេះណា បាទ ហ្នឹងតែចាំកាន់កាលណា កាលណារៀនពីអាសង្គ្រោះនឹងហើម បើសិនជាយើងមិនបានជួយឲ្យខ្លាំងទេ លំអត់ចូលទេណា បាទ បាទ ពោះអត់បោកទេ តែពោះអត់បោកភ្លាមហើយ បាទ មិនប្រឹងឯងក៏ចេញថោមិន ក្នុងអត់ចូល ផ្លូវចោលនេះបិទ